bà sau bằng hai bị thưa pum màบอกโอนในคอมเมนต์มาก็อัดจะធ្វើពុំមកខ្ញុំបង្ហាញពីរបៀបធ្វើពុំក្នុងវីដេអូនេះបាទហើយនេះជាពុំដែលខ្ញុំធ្វើរួចហើយហ្នឹងហើយធ្វើនេះយូរហើយជួឆ្នាំហើយនេះហើយឲ្យជាងកន្លងគេធ្វើទៅយើងធ្វើវិញហើយឲ្យជាងកន្លងគេធ្វើបាទអញ្ចឹងតើធ្វើបែបណាបានចេញជារូបរាងបែបនេះបាទហើយប្រវែងហើយនឹងតឹងរបស់វាហ្នឹងបដោយនៅតឹងរបស់វាតើប្រហែលឥឡូវយើងមើលបាទតឹងនេះគឺ2ហ៊ុនប្រហែល2ហ៊ុន3លីបាទ2ហ៊ុន3លីហើយបដោយរបស់វា3ហ៊ុន3លីដូចគ្នាបាទ3ហ៊ុន3លីបាទបងប្អូនអញ្ចឹងដើម្បីធ្វើចេញជារូបរាងបែបនេះគឺយើងត្រូវធ្វើបែបម៉េចឥឡូវសរសេរតាមដានទាំងអស់គ្នាបាទទី1យើងយកដៃ E មកបាទនេះដៃ E ដៃក៏បានដៃ E ក៏បានណាបាទហ្នឹងហើយទៅមកយើងយកกระดาษដែលយើងសម្រាប់ទ្របហ្នឹងបាទអញ្ចឹងនេះជាกระดาษដែលខ្ញុំកាត់ហើយណាបាទអញ្ចឹងមកយើងយកមកបត់លើកន្លែងនេះបត់លើកន្លែងនេះណាចាំខ្ញុំបត់ឲ្យមើល